ចម្រើនពរញាតិញោមពុទ្ធបរិស័ទថ្ងៃនេះគឺជាថ្ងៃសិលហើយនៅរូបភាពនេះគឺសកម្មភាពគេយកត្រីមកលែងដែលយកពីស្រះចិញ្ចឹមរបស់គេនឹងយកមកលែងនៅវត្តហើយត្រីនេះធំធំណាស់ញាតិញោមប្រហែលជាមួយ10គីឡូទៅ20គីឡូត្រីធំធំសែង2អ្នកឡើងច្រែងតែមកវាធ្ងន់ណាស់បងនឹងការឲ្យអភ័យដល់សัตว์ឲ្យរួចផុតចាក់អំពីភ័យក៏ជាការល្អឲ្យបាននៅសេចក្តីសុខសេចក្តីចម្រើនដល់សัตว์នឹងគាត់មានត្រីធំធំគាត់មិនយកទៅលក់យកទៅដូរទេហើយគាត់យកមកលែងនៅវត្តដើម្បីឲ្យបានសេចក្តីសុខដល់សัตว์ណាឲ្យត្រីនេះធំធំមែនតើអ្នកនោះត្រី2សៃ2អ្នកឡើងត្រោត្រោនឹងគឺត្រីធំធំឯនោះថ្ងៃបានឲ្យអភ័យដល់សัตว์តែគ្នាកំពុងតែមានភ័យណាអញ្ចឹងក៏ជាការរីកអរចំពោះសัตว์ឯគ្នាបានផុតចាកពីភ័យអញ្ចឹងការដែលយើងឲ្យអភ័យដល់សัตว์